គឺនៅខាងក្រោយផ្ទះដាំធម្មចាដើមវាល្អល្អណាស់មកទៅត្រង់ជួរគ្នាឡើងស្អាតតែប្រតែប្រមាណសប្តាហ៍នេះធំដល់ប៉ុណ្ណានេះនេះធំល្អណាស់នេះ